ខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីការរស់នៅនិងជីវភាពរបស់អ៊ំប្រុសអ៊ំស្រីនៅក្នុងខេត្តបន្ទាយមានជ័យចា៎ហើយអ៊ំប្រុសអ៊ំស្រីគឺជាអ៊ំរបស់គីមផងដែរបងប្អូនចា៎អូខេឥឡូវនេះទៅផ្ទះអ៊ំប្រុសអ៊ំស្រីទាំងអស់គ្នាបងប្អូនចា៎បងប្អូនហើយផ្ទះអ៊ំប្រុសអ៊ំស្រីគឺនៅចុងភូមិឆ្ងាយពីគេបន្តិចចា៎គឺនៅចុងគេហើយយើងដើរពីខាងក្នុងភូមិរហូតមកដល់នេះគឺមានស្ពានឆ្លងមួយសម្រាប់ទៅផ្ទះអ៊ំប្រុសអ៊ំស្រីចា៎នៅអ៊ំប្រុសហេឡូកាចា៎បងប្អូនឥឡូវនេះអ៊ំគាត់កំពុងតែធ្វើអីនោះទៅមើលគាត់ទាំងអស់គ្នាតោះអ៊ំបាក់អីអ៊ំគ្រូគ្រូអ៊ំចាតោះឥឡូវលើកមកអង្បានអត់អូទឹកស្រះយើងហ្នឹងអ៊ំណោះហូរចុះហូរឡើងតាមបលាយនេះហ្នឹងចាបើយើងអាចដាក់ទ្រូអញ្ចឹងវាលើកលោតចាញ់ហ្នឹងអ៊ំអូនោះត្រីសិតត្រីទក់មែនអ៊ំអូទក់ក្រាញ់ពូនក្រាញ់មិនដែរមែនអ៊ំពូនដែរអូដែរទៀតដែរទុនចាត្រីធម្មជាតិទៀតហ្នឹងចាហើយអ៊ំបានត្រីយកទៅធ្វើអីហូបជួនកាលស្លមកជូរទៅគួរជួនកាលស្លប្រហើរជួនកាលចឹងអ៊ំមកបុកទឹកបុកអីបុកទឹកគ្រឿងអាំងអីចឹងអ៊ំហ៎ចាចាំយកចាក់ក្នុងថុកអ៊ំត្រូវហើយដល់ចាំមកជើងយកអាយូត្រីច្រើនណាស់មើលទៅអ៊ំនៅក្នុងស្រះហ៎ត្រីច្រើនបងចាតែយើងអត់ដែរបូមចេញទេអ៊ំម៉ែត្រីហើយស្នាប់សរុបចាអូអ្នកកូនក្រាញ់ពួកយើងបានប៉ុណ្ណឹងរងថ្ងៃយ៉ាងណាអ៊ំម៉ែហីថ្ងៃខែបានច្រើនដែរជួបកាត់បានច្រើនយ៉ាងណាអូវាវាចុះយ៉ាងណាអ៊ំណែចាត្រីឥឡូវអ៊ំយកទូទៅដាក់វិញយ៉ាងណាចាយកទៅពពកយកទៅពពកត្រីតើឲ្យយកទៅផ្ទះហ្នឹងអីអ៊ំយកទុកបងប្អូនអ៊ំប្រុសគឺគាត់មានស្រះមួយដើម្បីដាក់ទ្រូយកត្រីចិញ្ចឹមជីវិតហ្នឹងបងប្អូនចាស់ហើយនៅទីនេះស្រះគាត់នេះគឺមិនមែនជាត្រីចិញ្ចឹមយើងប្រើចំណីប្រើអីទេបងប្អូនគឺត្រីធម្មជាតិសុទ្ធចាពេលដែលខែទឹកឡើងអញ្ចឹងគឺត្រីវាចុះមកជាមួយទឹកចាហើយដល់ពេលទឹកស្រកវិញគឺត្រីនៅក្នុងនឹងចាវាឡើងចុះអឺសរីហ្មងនិយាយទៅបងប្អូនចាគឺគាត់អត់ដាក់សំណាញ់ដាក់អីពាត់ទេចាប៉ុន្តែនៅតែមានច្រើនមិញហ្នឹងគឺគាត់តែខ្ញុំមកឆោត្រីហែឡើងពេញទឹកហ្មងហើយគាត់ដាក់ទ្រូហ្នឹងគឺគាត់កាប់ប្រហូតពីស្រះគាត់ចូលបលាយទូចគាត់ឲ្យមានទឹកហូរទៅគាត់ក្របអីទៅគឺទឹកហូរចូលក្នុងទ្រូគាត់ត្រីចុះចូលក្នុងហ្នឹងហ្នឹងបងប្អូនចាអឺហើយបើគាត់ចង់ញ៉ាំត្រីរៀងច្រើនហើយធំអីទៅគឺគាត់យកមងមកដាក់នៅទីនេះចាហើយសម្រាប់ប្រកាយវិញគឺអ៊ំប្រុសយកទៅដាក់នៅតាមវាលស្រែទៅជ្រៅជ្រៅទៀតចាអឺដោយសារផ្ទះអ៊ំប្រុសគឺនៅចុងគេហើយអញ្ចឹងបន្ទាប់ពីផ្ទះអ៊ំប្រុសស្រះហ្នឹងហើយគឺវាលស្រែតែម្ដងបងប្អូនចាហើយនៅតាមជុំវិញស្រះរបស់គាត់គឺមានដើមអំពិលមានអឺដើមចេកចាហើយមានដើមស្ដៅអញ្ចឹងណាបងប្អូនចាហើយនៅក្រោយមានដើមស្នោទៀតអ្ហ៎លើបើស្រែបាញ់ជីទឹកជ្រៅហ៎អ៊ំជ្រៅតើលិចក្បាលអូលិចក្បាលអ៊ំម៉េចត្រីមិញទៅណាបាត់ហើយអ៊ំអត់អត់ណែកូនក្មេងយកទុកអូចៅយកទុកបារាយអ៊ំចៅគ្រាន់បានត្រីយកទៅទុកប្រូចហ្មងតោះអឺអត់ដោះសោះអ៊ំណោះចូលអានេះបានប្រមាណថ្ងៃយើងទៅដុកម៉ានហើយអ៊ំអត់មក3 4ថ្ងៃអញ្ចឹងតើអ៊ំឯងឈូសឆាយសាមីអឺដាំវិញដាំទៀតដាំទៀតដាក់ពូជទៅដែរមែនអ៊ំចាដោះដោះនេះមែនទេអ៊ំណែអ៊ំរងថ្ងៃគឺគាត់ប្រកបមុខរបរគឺយើងដាំដំណាំចាហើយរកត្រីចារកត្រីធ្វើម្ហូបហើយឥឡូវនេះដំណាំដែលអ៊ំដាំនេះគឺអត់ចាញ់4 5ថ្ងៃហើយអ៊ំណោះដំណាំមកព្រឹកក្របខោចអ៊ំណោះចាសោះអ៊ំយ៉ាងខោឆាយដាំចាំមកចាបងប្អូនឥឡូវនេះគឺខ្ញុំបានមកដល់ផ្ទះអ៊ំប្រុសអ៊ំស្រីហើយហើយអ៊ំប្រុសអ៊ំស្រីគឺគាត់នៅតែ2នាក់ជាមួយចៅមួយនេះអ៊ំឡោះចាហើយកូនរបស់អ៊ំប្រុសអ៊ំស្រីគឺគាត់ទៅធ្វើការនៅឆ្ងាយអស់ហើយមានតែ2នាក់ឯងបងប្អូនចាមួយពីការភ្នែកអ៊ំមួយស៊ីឈ្នួលគេនៅពេញអត់ធ្វើមីកតាំងមីគាវណាហើយមួយទៀតគ្នាពីការភ្នែកហើយគ្នាខំរៀនពីការភ្នែកចំហៀងអ៊ំចាមកចំហៀងអូហើយខំប្រឹងរៀននៅរៀនហើយរៀន
มีครูซาตะมวยตะเมียนเต้มีกองตะปีนนี่ใจนี่ขมวยกองขมวยเต้นทำมันเลยขมวยนี่จำจังปันนั่งอ่ะไอเราโรเตอร์บางจำตังแง่มาจ้านี่บ่มมวยนี่ปูตังปูเท่ามาบ่มไม้เว้ยตังปีปรามประมวยนำมาโกนกับเปลี่ยนเราบางใครเยอะเวียดเนียมกะทองเทียจำใจต่อเทียนแล้วไม้เว้ยจะซีชัวเต็มจ้าจ้าอมจ้าไปเยอะไปชั่วเยอะเนาะไปห้างไปห้างโอ้เนยไปเลยจ้าอมเตะเลยจ้าปีเปลี่ยนแพ้เล็ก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 ยังอ้อมเนาะมาได้สวนแล้วไหมเมื่อไม่จัดเลยบ่อจะต้องกัดพอช่วยจ้าไอ้ตาเต้นโรบเบอร์โบรีนอะตรงนี้จังอ้อมเหรออ๋อไอ้นี่โอ้ยด่าเตี้ยรอดด่าบ้านเตี้ยอ้อมโจตรูโจตรูอ๋อจับมาจะตะเลงวิ่งอ๋อตะเลงวิ่งอ้อมไหมจ้าแล้วยังจับจับเลงบ้านอ่ะอ้อมจับสนองอ้อมไปสังอ่ะไปจ้าจ้าแล้วยังจะตะเลงยังไงอ้าวเลงตับเลยจำติดเตี้ยมาบ้านบ้องปอนต่อเนี่ยโอ้อัดดักตะไคร้อ้อมไหมจ้าบ้องปอนนี่ไตรยังยังบานนะจ้าเนี่ยให้อ้อมมาสลอไงมาสลอทอมไหมอ้อมน้อยยังตะปีไปเนี่ยจ้าผักเวียเตี้ยจ้าบ้องปอนสมัยอ้อมคือกวนมันงี้บ้านยำสัตว์โกสัตว์โชเกยูยูยำมาดองใบบาทนั่งคือใบสามสิบบาทนั่งคือใบปอนจ้าใบปอนนั่งคือគាត់ញ៉ាំបានផឹកល្ងាយទៀតអស់ចាហើយដោយសារចំណូលគាត់បានតិចហើយអត់ដាំដំណាំពេលខ្លះបានពេលខ្លះអត់ចឹងណាបងប្អូនហើយចំណូលដែលបានមកគឺទិញកោទិញស្កោសោប៊ីចេងអំបិលទឹកត្រីគឺគាត់អស់ហើយចាចិត្តប្រពន្ធហើយយ៉ាងយ៉ាងល្ងត់អំប្រកបមុខរបរធ្វើលោកលោកបងយ៉ាងហ่าលោកមិនចាំលោកនៅមុខចៅយ៉ាងហ្នឹងណាកោនេះមួយយ៉ាងមួយពូយ៉ាងអំចាំមកតែយ៉ាងដល់ពេលយ៉ាងរងថ្ងៃមិនធ្វើអីយ៉ាងអត់ទេខ្ញុំបានកូនផ្ដល់ឲ្យចាមកខែបាន20000 20000គឺស្មើ50ដុល្លារបងប្អូនចា20000មួយខែចាអូបានតា20000ឯងយើងរកផ្សំខ្លះទៅហើយបានដាំដំណាំដាំអីរកត្រីយ៉ាងទឹកលិចមកបានដាំអីទាំងអស់យើងអូហើយអំឯងឈឺអង្គុយអំអត់ស្រួលនេះអង្គុយឡើងនេះមិនបាច់ឈរអំអត់ស្រួលចឹងណាចាខ្ញុំមិនប្រកែដូចមុនអំអំឯងអង្គុយដែរទៅមានអីទេហើយអ៊ំអែមឈឺអីគេអ៊ំខ្ញុំលោកឈឺអែមទឹកនោមផ្អែមផងទឹកនោមផ្អែមអ៊ំអែមផ្សាលីហានជាប់គាត់ចាទឹកនោមផ្អែមត្រូវតែលេបថ្នាំជាប់អ៊ំណាចាតើលេបថ្នាំយើងហត់តែពិបាកហើយយើងតមចឹងណាអ៊ំតមផ្អែមចាអរគុណអ៊ំតមតមណាស់ហើយឥឡូវនឹងដាំស្ពៃឲ្យបានទៀតអ៊ំណាបានដាំមកបានដល់ដងថ្ងៃជាប់ដល់ទឹកលិចទៅវាចាអ៊ំទឹកលិចវាលួយអស់ទៅណាចាឲ្យបានស៊ីនឹងថៃដែលរកបានប្រឡាក់ចាប្រឡាក់ចាចាអូតែយើងទុកលីងបុកម្ជូរបុកអីទៅណាអូមកលីងបានទៀតអូមកយើងចឹងឯងបេះត្រួយអំបិលកុសស្ងោចានេះយើងប្រឡាក់អំបិលប៊ីចេងតាចាប្រឡាក់តាមអំបិលប៊ីចេងចាអញ្ចឹងយើងអាចឆ្លោះម្ជូរបានទៀតម្ជូរចាទៅថ្ងៃហ្នឹងបាទពេលខ្លះគេបោគ្នាបានលុយជាមួយឥឡូវនេះអ៊ំប្រុសគាត់ពងរៀបចំប្រកាត់ភ្លើងដើម្បីធ្វើម្ហូបញ៉ាំបាយពេលល្ងាចចាហើយអ៊ំប្រុសជាអ្នករ៉ាប់រងក្នុងគ្រួសារទាំងអស់ដោយសារអ៊ំស្រីគាត់ឈឺគាត់ពិបាកសូម្បីតែគាត់ដើរគឺគាត់ដើរទប់ទប់ហើយអង្គុយគាត់ឆាប់ហត់អញ្ចឹងណាបងប្អូនចាអញ្ចឹងគឺមុខម្ហូបអីបដូរមុខម្ហូបប្រចាំថ្ងៃអីគឺអ៊ំប្រុសអ្នកធ្វើទាំងអស់យ៉ាងណៃខ្លះស្លនេះស្លនោះចឹងអ្ហ៎ចាស្លជូនចាហើយត្រីនេះយើងឆ្អើទុកហូបនឹងឯងនេះអ្ហ៎ហ្នឹងយើងបាក់ស្លប
ចាស្លោស្លោស្លោអីចឹងហ្នឹងខូចយើងបូមដាក់ដល់ខូចទៅហើយភ្លើងយើងប្រើភ្លើងរត់ដែរអ្ហ៎ចាមួយខែ20,000ចាចាហ្នឹងហើយអានេះបានតែប៉ុណ្្នឹងក៏បានក្រោះទៅវាងាប់ទៅក៏ធ្វើប្រឡាក់ទៅចាឯងបានខាវចានេះប្រឡាក់ទៀតអស់មកចាឯងបានខាវអូចាអូសម៉ោតសម៉ោតអូសម៉ោតអញសម៉ោតអញ្ញាខំឡើងមុខមិនដឹងឯងចាអាចង់ម៉ែវាបេះដាក់អងចង់ស្លៀមកូនខ្ញុំមកខំអខំតាមទីញោអញអូអូយ៉ាមែនអញមកទៅវាយកងមកបោកដៃថ្ងៃយើងហោបានមកអូនេះធ្វើហោថ្ងៃបានធ្វើទុកឆោនឹងឯងនេះស្រីស្រីធ្វើខ្លួនតែចាចាអូនចាពេលយើងពងហើយយើងប្រើអីទៅជលក់អីទៅអូនបុកមកជូបុកមកជូអូមកទៅទៀតអូនតែ7បុកអូចាអូនឡើងខ្លាចស្បាយហើយអ៊ំឡាចាបងប្អូននេះមើលដោយអ៊ំប្រុសគាត់ទុកដាក់ត្រីប្រចាំថ្ងៃចឹងណាក្រៅពីដាក់ត្រូវចឹងទៅម៉ូនេះកាលាហ្មងអ៊ំអានេះ5ពុនហ្នឹង4ពុនកន្លះអូចា4ពុនចា7ទៀតអ៊ំណាមានកៃចាហើយម៉ូននោះនេះ1ម៉ានណាអ៊ំមួយដបណាស់ក្បាល100ជាងអូឆោតអ៊ំឡោះនឹងសតាមុខរបរខ្ញុំដែរតាអ៊ំមងបកាយស្ទូចបកអូបកាយច្រើនណាស់អ៊ំឡោះដាក់តាមវាលស្រែអ៊ំមកតែបកាយហ្នឹងយើងទិញគេដែរមែនអ៊ំអូធ្វើបានស្អាតណាស់អ៊ំចូលខ្លួនអាយអានេះថ្មីតែធ្វើអ៊ំអ្ហ៎ថ្មីថ្មីក៏ដាក់ទុកនឹងអូអានេះថ្មីថ្មីតំធ្វើចាអ៊ំបកាយដល់ហើយចាប់អាសៃបៀកឡើងស្អាតនៅលោងព្រិលដល់ហើយដល់ហើយទៅខ្លួនហើយអូដល់ហើយណាដល់ហើយអ៊ំអូចាំមកចាចាចាអ៊ំបើយើងទិញគេគេលក់អូខេមានលក់ដែរអ៊ំហ៎ហើយបើទិញគេគេដាក់ប្រហែលហ្នឹងដែរអ៊ំមួយ10 150 5,000អូមកអូតប5,000ចាដងនេះដងនេះអូដងនេះខ្ញុំជិះនេះអីមកដាក់បកាយដែរបានណាត់អូមបានធំធំចឹងនេះអូចឹងហ៎កាយបានលក់ចឹងអូចឹងអូមកដាក់ដឹងតបានហ្មងអ៊ំណោះអូតែយើងដាក់ច្រើនអញ្ចឹងដាក់ច្រើនបកាយអ៊ំណោះដាក់ដាក់ដល់សារអញ្ចឹងបកាយទាំងអស់នេះយើងដាក់ទាំងអស់អញ្ចឹងតែប្រើមកយកយកយកមកចាប់នួយចាប់កូនតែកូនស្អាតអូនួយដល់ចាប់កូនស្អាតធ្វើនួយចាអ៊ំណោះទ្រាំតបានមិនមែនតិចដែរហ្នឹងណាច្រើនបកាយដែរមានខំមានខំអូចាអូអញ្ចឹងអ៊ំអញឡើងលឿនទៀតចាខ្ញុំថាបើអ៊ំខ្ញុំអត់ចង់ឲ្យអ៊ំឡើងមែនទេខ្ញុំចង់ឡើងខ្លួនឯងព្រោះខ្ញុំក៏ជំនាញឡើងដើមឈើដែរអ៊ំខ្ញុំបេះខំខំចាឡើងនេះអ៊ំពងឡើងបេះ17ហ៎បងប្អូនចាហើយអ៊ំអាយុច្រើនដែរហើយតែគាត់នៅធ្វើការបានទាំងអស់ចាឡើងគាត់ប្រាប់អ៊ំអាយុ6ជាងហើយចា
ប៉ាឡងឆ្ងាញ់ទៅណៃចាចឹងចានេះចៅស្រីមើចៅរងថ្ងៃឈឺហើយនៅចាំចៅមួយទៀតនៅរៀនទៀតចាចាអ៊ំចាអូគួរធំធំឡើយហ្នឹងអ៊ំណោះចាទូហានញ៉ាអ៊ំទីញ៉ាញ់តអ៊ំដល់បងដល់ចាចាអ៊ំឥឡូវខ្ញុំចង់ប្រឡែងដាក់តិចទៅសុខសប្បាយសុខសប្បាយអាយុវែងទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាតោះអូយមើលកូនត្រីមានឈ្លើងអត់អ៊ំតែយកចាក់គូយកទៅវាទៅចាទៅហើយអ៊ំណ៎ឌីអ៊ំមានឈ្លើងអត់អត់ទេអត់មានឥឡូវនេះវាតែមានឈ្លើងបើស្រែបាញ់ជីបាញ់ទឹកជ្រៅហ៎អ៊ំជ្រៅទៅលិចក្បាលអូលិចក្បាលអ៊ំម៉េចចង់ប៉ងកំហមហីអ៊ំអាខោមិនតែវាកាត់អស់ហើយរងថ្ងៃយ៉ាងអត់កាត់មកស្រែអស់ហើយតែតែខ្លាចពុលអត់ដែរហូបតែពុលអីទេចាចាបើខែបាត់ដបងចាប់លក់សំតោនសំតោនអូចង់អ៊ំហ៎ចាតែបើខ្ចងស្រែហ្មងថាគេអត់មានទេឥឡូវអ៊ំលេងមានមានខ្ចងកាត់អានេះវាកាត់អស់ចាកាត់ទៅអ៊ំណោះចង់បឹងតែពីមុនពវត្តចង់បឹងតែអានេះចាអ៊ំអានេះមកចង់ស្រែអានឹងខ្ចងអានេះមានពវត្តស្រែនេះវា3ឆ្នោតណាចង់ប្រែអញ្ចឹងអ៊ំអូមើលយ៉ាងទៀតខ្ញុំអត់ចេះមើលអ៊ំអំបិលមែនអ៊ំសោតុបអូម្សៅសុបចាចាអ៊ំស្ករចាឥឡូវនេះអ៊ំប្រុសគាត់កំពុងបុកម្ជូរអំបិលដើម្បីញ៉ាំជាមួយត្រីបំពងបងប្អូនអូអ៊ំដាក់ម្ទេសច្រើនណាស់បងប្អូនអ៊ំភាសាហលចាហើយអ៊ំស្រីអ៊ំហលដែរខ្ញុំធ្វើតិចតិចអូចាហើយគាត់ឆ្លក់តិចតិចទៅដើមចាស់បងទៅឆាប់ម៉ាត់ដែរសម្រាប់បងប្អូននៅបាត់ដបងនៅប្រទេសមានជ័យគឺអឃើញខ្ញុំមានវីដេអូខ្ញុំញ៉ាំហលគឺហលប៉ុណ្ណឹងតិចបំផុតបងប្អូនចាបងប្អូនខ្លះនៅឯខេត្តទៀមមានជ័យជាប់ព្រំដែនថៃអីគឺគាត់ញ៉ាំម្ទេសស្មៅនឹងបន្លែដែលគាត់ដាក់ឲ្យឧទាហរណ៍បបុកម្ជូរអំពិលអញ្ចឹងបងប្អូនខ្លះដាក់ម្ទេសស្មៅជាមួយម្ជូរអំពិលក៏មានដែរចាគឺគាត់ថាគាត់ញ៉ាំម្ទេសមួយម៉ាត់មួយម៉ាត់ក៏មានដែរជាពិសេសគឺតាមរបស់ខ្ញុំចាចាប់ទៅអីមីត្រាហូបបាយហើយហូបអស់នេះចាំបងប្អូនយើងទៅផ្ទះអស់ទៅទិញអីហូបចាបងប្អូនបន្ទាប់ពីអ៊ំរត់ត្រីបានហើយឥឡូវអ៊ំគាត់ធ្វើម្ហូបប្រសាបាយចានេះគឺជីវភាពរបស់អ៊ំប្រចាំថ្ងៃចាតែរួចថ្ងៃហូបចាស្លាក៏ផ្លោសិនត្រីធម្មជាតិណាអ៊ំណាចាចាចំណោះក៏ស្លទៅចំណោះក៏ហាលទៅចំណោះក៏កងហើយនេះទឹកត្រីបុកអ៊ំហ្នឹងដាក់ទឹកត្រីទឹកត្រីកោះកងអូចាហើយអ៊ំភាសាហៅបានដូចគ្នាអត់បានទេអ៊ំចឹងអត់តិចតិចទឹកត្រីនេះដាក់ពីទៀតទៅឲ្យឃើញទៅចាទឹកត្រីចាហើយឥឡូវក្អកទៀតនេះចាទឹកឃើញឃើញឃើញដឹងតារសជាតិរបស់ខ្ញុំបាត់ហើយអ៊ំញ៉ាំញ៉ាំអ៊ំបងខ្ញុំចូលចិត្តហើយឡ่ะអ៊ំត្រីមកចាក់ខាងប្រៅហើយចាឥឡូវខ្ញុំដាក់ភ្លក់ត្រីអ៊ំទៀតខ្ញុំអត់សាបាយអ៊ំមិនសាខ្ញុំអត់តាំងឃ្លានណ่ะអ៊ំចាចាចាខ្ញុំចូលចិត្តហើយឆ្លោមជូបតិចដឹងអញខ្ញុំហូបអត់ទៅឆ្លោមខ្ញុំតាំងមិនរួចឆ្លោមជូបអ៊ំចាអមផាំបាល់អមហ៎ដាក់អំបិលតិចដាក់អំបិលដាក់អមចាសឡមជូរព្រឹកចានេះសឡមជូរព្រឹកអមប្រុសស្លដែរអមណចាចាខ្ញុំដែរបានស្លទេថាលុយប្រាក់ជួយឯងចឹងណាចាតែអមទេណាហូបហើយ
mà xí phê mặt ngay rồi. Chẳng khóc chọc. Chẳng hờ hờ khăn. Ta nhầm tôi chật hờ chọc. Chọc, hãy được chết chọc. Cha ông. Cảm ơn. Bật dương đã tập thấy chết của bạn đấy ông nọ. Cha. Cảm ơn tích. Cha. Cảm ơn tích. Cha ông. Cha. Hay thấy như ông ấy hầu bạn đấy. Thấy bằng. Cha. Thấy nhất. Bạn kê ảo. Chạc mình ảo. Cha ông. Quạt ảo mà. Quạt rô bạn đấy. Cha. Quạt bạc rô bạn đấy. Ông nói anh có hai bài. Ngầm chuyện bài chứ ông. Ừ. Rồi ông chụp lấy bóng hả ông? Anh chụp thôi. Chà bông có ơn là lời này cứ nên khi ông bàn dạy lên cho mọi ông bàn tràn hay thọt sẽ cầm một phiếp ca rút này rồi bảo ông để chăm thằng ngay hay nhìn trong bọn mình ấy chui ông tế mình tích tươi chàng co mà phải pram cả lô mình có so với chênh tập trây năng tập sẽ yêu chà hay chun ông tích tươi sẽ mệt tình mà hộp hộp không môi ông ta mình tập tươi chà xa thuốc chun bò ông đây kia dù về những pin nè hay ông chúng ngư sống chia ở ngay cha năm pin nâng rồi xây miền man tây nam màu na ai miền tây sập tây sấp nắc mùi na sa thục sa ông o con trai mùi ban do tây tuôi tây bầm hot ông bằng mùi thu thiên miền tràn lên nâng tiền tập ba ơi mong cai không mùi ở đai tam là tập thiệp cha phần này tụt tục kìa con ba nó con ông ọt ba con đây có ruột ông mà khai cha ông cha con ông nắng à lấy nhom lia sân đấy ông nè cha sọc sờ bay ở dục quê những pin này ông á cha mở trường khởi mà lên ông tiền.